ជាល្អមែនទែនសម្រាប់បងប្អូនដែលគាត់មានអាជីវកម្មខ្នាតតូចឬខ្នាតធំដែលគាត់ចង់ផ្សព្វផ្សាយផលិតផលបាន free ហើយសម្រាប់បងប្អូនដែលគាត់ធ្វើការរកចំណូលតាម app គឺបានដូចគ្នាគឺវាល្អមែនទែនជំរាបសួរមិត្តភ័ក្តិទាំងអស់គ្នាដែលនៅក្នុង Channel KH Harmony ទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយក app មួយដើម្បីបង្ហាញចែកជូនដល់អ្នកទាំងអស់គ្នាហើយ app មួយហ្នឹងពិតជាមានអត្ថប្រយោជន៍មែនទែនសម្រាប់បងប្អូនដែលមានអាជីវកម្មខ្នាតតូចឬក៏ខ្នាតធំដែលគាត់ចង់ផ្សព្វផ្សាយនៃផលិតផលរបស់គាត់ហើយក៏ជាពិសេសសម្រាប់មិត្តភ័ក្តិយើងដែលគាត់រកលុយតាមរយៈ app ដូចគ្នាហ្នឹងហើយអញ្ចឹង app មួយហ្នឹងអ្នកគ្នាប្រកាសជាធ្លាប់ស្គាល់ហើយដែលមានឈ្មោះថា Super App អញ្ចឹងបើសម្រាប់អ្នកដែលគាត់អត់តាមបានចេះរបៀប download ខ្ញុំនឹងដាក់កាត់វីដេអូប្រាប់ពីរបៀបក្នុងការចុះឈ្មោះដាក់នៅបន្ទាប់ពីនឹងតែម្ដងហើយខ្ញុំនឹងវីដេអូហ្នឹងខ្ញុំនិយាយតែពីអត្ថប្រយោជន៍របស់វាការប្រើប្រាស់ហ្នឹងហើយអូខេអញ្ចឹងបើសិនជាអ្នកនរអត់ទាន់ down អាចមើលវីដេអូហ្នឹងទៅខ្ញុំប្រាប់ពីរបៀបក្នុងការ down ហើយអ្នកនរធ្វើការជួយដាក់ link កូដណែនាំខ្ញុំម្នាក់មួយផងព្រោះខ្ញុំគិតគ្រប់ក្នុងការដកលុយដូចគ្នាអូខេអញ្ចឹង app មួយហ្នឹងអ្នកនរអាចធ្វើការ down តាមរយៈ Play Store ឬ App Store ហើយមួយរយៈហ្នឹងដូចជាប្រហែលជា2ថ្ងៃមុនឬក៏ម្សិលមិញឬក៏ម្សិលមួយថ្ងៃទេអ្នកនរនឹងឲ្យវាបានផុសក្នុង group ក្នុង page របស់ Super App ហ្នឹងនេះមួយថ្ងៃអ្នកនរហ្នឹងហើយតែខ្ញុំចង់ធ្វើវីដេអូនឹងយូរដោយសារតែខ្ញុំឃើញវាប្រកាសអញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹងគេដាក់ថាឱកាសពិសេសសម្រាប់អ្នកដែលគាត់មានហាងឬអាជីវកម្មគ្រប់ប្រភេទឥឡូវហ្នឹងយើងអាចផុសលក់នៅពាណិជ្ជកម្មនៃជាមួយនឹងផលិតផលរបស់យើងក្នុង app ហ្នឹងបានដោយវាអត់គិតតម្លៃសេវាកម្មទេហ្នឹងហើយគឺវាដាក់ថា Super App ដោយអត់គិតថ្លៃចឹងមានថាវាប្រម៉ូទនៃ web នៃផលិតកម្មរបស់យើងផលិតកម្មនៃពាណិជ្ជកម្មរបស់យើងណាដូចឧទាហរណ៍ថាយើងលក់អ្វីដូចជាលក់បាយឬលក់ម្ហូបឬលក់អីក៏ដោយយើងយកទៅភ្ជាប់ជាមួយនឹង Super App ទៅមានអ្នកប្រើប្រាស់ក្នុងហ្នឹងគាត់នឹងធ្វើការកម្មងហើយអូខេអញ្ចឹងហ្នឹងសម្រាប់អ្នកដែលគាត់ធ្វើការមានអាជីវកម្មខ្នាតតូចឬក៏ខ្នាតធំគាត់អាចធ្វើការទៅទំនាក់ទំនងតាមលេខទូរស័ព្ទបានអូខេឬក៏អ្នកអាចទំនាក់ទំនងតាម Super App ផ្ទាល់ក៏បានដែរអូខេអញ្ចឹងសម្រាប់អ្នកដែលគាត់ធ្វើការលេងជាមួយនឹងSuper App ដើម្បីរកប្រាក់ចំណូលឬក៏គាត់អាចធ្វើការទិញអីវ៉ាន់អនឡាញដោយមិនចាំបាច់ទៅក្រៅផ្ទះទេហ្នឹងហើយខ្ញុំតែហានិភ័យអូខេអញ្ចឹង Super App ហ្នឹងមានដូចជាការលក់សាច់សម្រាប់ធ្វើម្ហូបមានលក់គ្រឿងសម្អាតដូចជាសាប៊ូមានបន្លែមានទឹកផ្លែឈើទឹកក្រូចឬក៏ភេសជ្ជៈផ្សេងមានលក់ទាំងអង្គរទៀតអ្នកគ្នាហ្នឹងហើយជាពិសេសនោះគឺយើងអាចធ្វើការ earn make money ដើម្បីរកលុយអញ្ចឹងណាហ្នឹងហើយអញ្ចឹងអ្នកគ្នាអាចធ្វើការមើលវីដេអូនោះពីដើមហើយអ្នកគ្នាអាចធ្វើការចុះឈ្មោះហើយកុំភ្លេចដាក់លេខណែនាំខ្ញុំម្នាក់មួយផងអូខេអញ្ចឹងលេខអ្នកណែនាំនៅនឹងស្រាប់អ្នកគ្នាអូខេអញ្ចឹងនេះខ្ញុំធ្វើការ earn បានចំនួន30000ជាងហើយអ្នកគ្នាហ្នឹងហើយវាសូរវាដើរអស់ចិត្តណាអូខេហ្នឹងហើយអ្នកគ្នាខ្ញុំធ្វើការបាន earn ជាមួយនឹងវាបាន33200ហើយក្នុងការ earn នោះអ្នកគ្នាប្រកាសឆ្ងល់ថាយើងរកលុយរបៀបម៉េចហើយអូខេចឹងអ្នកគ្នាចូលមកអ្នកគ្នាឃើញឡើងពាក្យថារកលុយនេះអ្នកគ្នាជឿឲ្យពាក្យថារកលុយនឹងមកហើយនេះគឺជាការណែនាំក្នុងការលក្ខខណ្ឌក្នុងការដកប្រាក់របស់គេប្រាក់ដែលរកបានគ្មានដែនកំណត់មានថាយើងរកបានប៉ុន្មានគឺវាគ្មានដែនកំណត់ឲ្យយើងស្តុបធំណាឧទាហរណ៍បាន100000 20000វាឲ្យឈប់មែនទេយើងអាចរកបានទៀតអញ្ចឹងវាថាយើងអញ្ជើញមិត្តភក្តិម្នាក់យើងនឹងមានឱកាសយើងនឹងទទួលបាន400រៀលហ្នឹងហើយសម្រាប់ប៊ូតុងអញ្ជើញខាងក្រោមហើយអ្នកទទួលបាន400រៀលបន្ទាប់ពីមិត្តភក្តិរបស់អ្នកទិញយក Super App ចឹងមានថាយើងណែនាំម្នាក់យើងទទួលបាន400រៀលហ្នឹងហើយ10នាក់គឺ4000អញ្ចឹងម្នាក់10សេនដែរអូខេហ្នឹងហើយអូខេអ្នកគ្នាអញ្ចឹងអ្នកគ្នាអាចធ្វើការ
ណែនាំមិត្តភ័ក្តិអ្នកគ្នាបានដោយអ្នកគ្នាធ្វើការឲ្យគាត់ down ជាមួយនឹង super app ហើយអ្នកគ្នាឲ្យគាត់បញ្ចូលនៅលេខកូដអ្នកទាំងអស់គ្នាដែលនៅខាងលើហ្នឹងឬក៏អ្នកគ្នាចុចពាក្យថាអញ្ជើញមកហ្នឹងហើយអ្នកគ្នាធ្វើការ share ទៅមិត្តភ័ក្តិអ្នកទាំងអស់គ្នាដែលគាត់ធ្វើការចង់លេងទៅអូខេហើយបន្តមកអ្នកគ្នាណែនាំទៅម្នាក់អ្នកគ្នាទទួលបានចំនួន400រៀលដូចអ្នកគ្នាឃើញអញ្ចឹងហ្នឹងហើយតម្រូវក្នុងការដកលុយរបស់គេគឺ$15វាស្មើនឹង60000អញ្ចឹងខ្ញុំនៅពាក់កណ្ដាលទៀតទើបអាចដកបានចឹងអ្នកគ្នាជួយបំពេញលេខកូដម្នាក់មួយផងហ្នឹងហើយដើម្បីធ្វើការគ្រប់លុយទៅខ្ញុំនឹងបង្ហាញពីរបៀបក្នុងការដកចែកជូនដល់អ្នកទាំងអស់គ្នាតែម្ដងអញ្ចឹង app មួយហ្នឹងអ្នកគ្នា down ទុកកំងអាហារក៏បានអ្នកគ្នាអាចធ្វើការហៅតាក់ស៊ីក៏បានហ្នឹងហើយវាអត់មានអីខាតទេអ្នកគ្នាធ្វើការ down ទៅហើយសម្រាប់អ្នកដែលគាត់មានអាជីវកម្មក៏អាចធ្វើការដាក់លក់នៅក្នុង super app បានដែរដោយឥតគិតថ្លៃផងអ្នកគ្នាហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាអ្នកគ្នាពេញចិត្តជួយចុច subscribe channel ខ្ញុំអ្នកមួយផងហើយខ្ញុំក៏គ្រាន់តែចង់បង្ហាញអ្វីដែលអ្នកគ្នាអាចមិនទាន់នឹងដឹងអញ្ចឹងណាដូចជាការផ្សព្វផ្សាយរបស់ super app ទៅបានតែមួយថ្ងៃទេអ្នកគ្នាហ្នឹងហើយខ្ញុំឃើញខ្ញុំក៏ share ទុកទៅហ្នឹងហើយអញ្ចឹងខ្ញុំអាចធ្វើការផុសនៅពាណិជ្ជកម្មរបស់យើងអញ្ចឹងណាដូចជាផលិតផលរបស់យើងអាចប្រម៉ូទនៃផលិតផលរបស់យើងបានអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយក៏សូមអ្នកនរគ្នាជួយចុច subscribe ម្នាក់មួយផងដើម្បីទទួលបាននៃវីដេអូថ្មីៗពី channel របស់YouTube ខ្ញុំបាទបាយបាយសំណាងល្អទាំងអស់គ្នាកម្មវិធីខ្មែររបស់យើងមួយដែលអាចរកលុយបានហើយយើងអាចដកបានតាមរយៈ ABA និង Win 100% អ្នកនរគ្នាធ្វើការចូលក្នុង Play Store ឬក៏ App Store អ្នកនរគ្នាមកហើយអ្នកនរគ្នាវាយពាក្យនៅខាងលើនេះវាយពាក្យថា super app ហើយវានៅខាងលើគេហ្នឹងអូខេនេះនៅខាងលើគេហ្នឹងអញ្ចឹងអ្នកគ្នាចុចលើហ្នឹងមកហើយអ្នកគ្នាធ្វើការចុចពាក្យថា install ដោយសារខ្ញុំ install ហើយអញ្ចឹងខ្ញុំចុចពាក្យថា open តែម្ដងបាទអូខេអ្នកគ្នាបន្ទាប់ពីអ្នកគ្នាធ្វើការ store នៅ app មួយហ្នឹងហើយអ្នកគ្នាចុច open ហើយវានឹងចេញទម្រង់បែបនេះហ្នឹងហើយអញ្ចឹងនេះខ្ញុំ screenshot ពីគេមកដែរទេដោយសារតែខ្ញុំបានធ្វើការ store វារួចហើយអញ្ចឹងណាខ្ញុំចុះឈ្មោះរួចហើយបន្តមកអ្នកគ្នាធ្វើការចុចពាក្យថា allo ហើយបន្តមកទៀតអ្នកគ្នាចុចពាក្យថា all only ខាងលើគេនឹងមកនេះហ្នឹងហើយហើយបន្តមកទៀតអ្នកគ្នាធ្វើការចុចពាក្យថា allo ទៀតបន្តមកទៀតអ្នកគ្នាធ្វើការវាយនៅលេខទូរស័ព្ទអ្នកគ្នាដាក់នៅខាងលើនេះហើយអ្នកគ្នាចុចពាក្យថាចូលប្រើសេវាហើយបន្តមកទៀតអ្នកគ្នាធ្វើការវាយលេខកូដ6ខ្ទង់ដែលគេបានផ្សាយមកអ្នកគ្នានៅត្រង់នេះមកអូខេបន្តមកទៀតអ្នកគ្នាធ្វើការដាក់ឈ្មោះអ្នកគ្នាដាក់តកោខាងលើដាក់ឈ្មោះខាងក្រោមរួចហើយអ្នកគ្នាធ្វើការរើសភេទអ្នកគ្នាអាចដាក់ Gmail បានហ្នឹងហើយដាក់ក៏បានអត់ដាក់ក៏បានដែរកន្លែង Gmail ហ្នឹងហើយបន្តមកទៀតនេះសំខាន់កន្លែងគេកន្លែងណែនាំកូដនេះកន្លែងណែនាំកូដហ្នឹងណាអ្នកគ្នាធ្វើការដាក់លេខកូដនំម្នាក់មួយមកនេះលេខកូដនំ000ចំនួន4ដងហើយលេខ6លេខ7លេខ1ហើយបន្តមកទៀតអ្នកគ្នាចុចពាក្យថាកន្លែងចុះឈ្មោះប្រើប្រាស់អូខេបន្ទាប់ពីអ្នកគ្នាធ្វើការចុចឈ្មោះប្រើប្រាស់ហើយអ្នកទាំងអស់គ្នាចុចពាក្យថាបាទឬក៏ចាស់ហ្នឹងមកក្នុងការយកព្រមអញ្ចឹងណាហ្នឹងហើយអូខេហ្នឹងហើយអ្នកគ្នាអញ្ចឹងការចុះឈ្មោះមានតែប៉ុណ្្នឹងទេអញ្ចឹងជាចុងបញ្ចប់សូមឲ្យអ្នកគ្នាជួយចុច subscribe នៅ channel ខ្ញុំណាភួយផងដោយសារតែវីដេអូនេះខ្ញុំថាដាក់នៅក្បាលប៉ុន្តែខ្ញុំសូមដាក់ពីរបៀបក្នុងការចុះឈ្មោះនៅខាងក្រោយវិញដោយសារតែយើងធ្វើការធ្វើវីដេអូនឹងរួចហើយម្ដងអញ្ចឹងណាប្រសិនជាមានកំហុសខុសឆ្គងដល់ណាសូមអធិស្ឋានអភ័យទោសផងរាល់ការពីពេញនិយាយមិនសមរម្យឬក៏បង្ហាញឡើងណាមិនទាន់ច្បាស់អរគុណសំណាងល្អទាំងអស់គ្នា